ប្រតិបត្តិការស្វែងរកនិងជួយសង្គ្រោះត្រូវបានបញ្ចប់បន្ទាប់ពីមនុស្ស22នាក់ត្រូវបានស្លាប់ដោយការបាក់អគារក្រុមអ្នកជួយសង្គ្រោះបានបិទបញ្ចប់ប្រតិបត្តិការស្វែងរកនិងជួយសង្គ្រោះបន្ទាប់ពីការបាក់អគារសាលារៀនមួយកន្លែងនៅក្នុងទីក្រុងជូសរដ្ឋធានីផ្លាតូប្រទេសនីសេរីយ៉ាដែលបានសម្លាប់ជីវិតសិស្សសរុបចំនួន22នាក់និង132នាក់ផ្សេងទៀតរងរបួសអគារសាលាបឋមសិក្សានិងមជ្ឈមសិក្សាដែលគ្រប់គ្រងដោយឯកជនបានបាក់រលំនៅពេលដែលសិស្សកំពុងធ្វើការប្រឡងខណៈដែលការពីពេលកន្លងមកក្រុមសិស្សក៏បានរាយការណ៍ទៅកាន់នាយកសាលាអំពីស្ថានភាពគ្រោះថ្នាក់នៃអគារប៉ុន្តែមិនមានចំណាត់ការណាមួយត្រូវបានធ្វើឡើងនោះទេគួរបញ្ជាក់ផងដែរថាការបាក់រលំអគារតែងតែកើតឡើងជាញឹកញាប់នៅក្នុងប្រទេសនីសេរីយ៉ាខណៈដែលអគារចំនួន41បានដួលរលំនៅទូទាំងប្រទេសក្នុងរយៈពេល17ខែចុងក្រោយនេះរុស្ស៊ីប្រកាសដាក់ទីក្រុងនូវូរូស៊ីកនៅក្នុងគ្រាអាសន្នខណៈភ្លើងឆេះព្រៃកំពុងរីករាលដាលកាលពីថ្ងៃអាទិត្យទី14ខែកក្កដាអភិបាលក្រុងនូវូរូស៊ីកប្រទេសរុស្ស៊ីបានប្រកាសដាក់ទីក្រុងក្នុងភាពអាសន្នខណៈដែលភ្លើងឆេះព្រៃបានឆាបឆេះរាលដាលលើផ្ទៃដីប្រមាណ32ហិកតាយោងតាមការកើនឡើងនៃកម្ដៅខ្យល់បក់ខ្លាំងបានបង្កឲ្យមានភ្លើងឆេះព្រៃនៅទូទាំងប្រទេសរុស្ស៊ីក្នុងរយៈពេលប្រមាណសប្តាហ៍ថ្មីៗនេះខណៈដែលអាជ្ញាធរក្នុងតំបន់បានត្រៀមរថយន្តក្រុងដើម្បីជម្លៀសប្រជាជនប្រមាណ200នាក់ចេញពីតំបន់គ្រោះថ្នាក់ពីនាងខ្ញុំណារ៉ត TV5 Online News